ថ្ងៃនេះខ្ញុំមកសារាយរឿងអ្នកគ្នារឿងស្រីឆ្នះប៉ះកំឡោះសង្ហាឬថាកាត់មកគឺថាទូស្រីយើងហ្នឹងគឺថាក្រោកយឺតចឹងណានឹងដល់ម៉ោង8យកគេចូលតាំងម៉ោង7គឺថានាងភ័យមែនតើចូលមួយទឹកអត់ដោះខ្លួនអត់ដោះអីទេគឺថាបផ្លែតគឺថាដូរកៅអៅតំនាងដូរឲ្យគឺនាងចូលបន្ទប់នាងដើម្បីដូរកៅអៅសម្លៀកណាបន្ទាប់ពីនាងដូរកៅអៅរួចគឺនាងធ្វើការយកកាបូបបន្ទាប់ពីនាងយកកាបូបហើយ គឺនាងធ្វើការរត់ទៅយកទៅជិះកង់ហ្មងណាគឺថានាងរត់ទៅជិះកង់ចឹងហ្មងទៅណាណគ្នាគឺថានាងជិះកង់អត់នៅយឺតហ្មងណាគឺថានាងឈឺជើងហងម្សិលមិញដើរបុកឈើភ្លេចមើលហើយនឹងបាក់ជើងយ៉ាងហ្មងនិយាយគឺថានាងឈឺជើងមិនបាក់ជើងអ្នកគ្នាហើយតមកទៀតគឺនាងចូលទិញរបស់ញ៉ាំទុកញ៉ាំចឹងណាហ្នឹងហើយអ្នកគ្នាហើយនាងធ្វើការរត់ទៅកន្លែងកង់ណាដើម្បីជិះកង់ទៅរៀនឲ្យលឿនដោយសារឲ្យទៅយឺតឬក៏មកលឿនអីដល់តែនាងចូលហាងហ្នឹងហើយដើម្បីទិញបាយទុកហូបចឹងណាអត់មានអីហូបគឺថាទ្រពពួតបានទេតពីមកនាងក៏ជិះកង់ទៅសាលាហ្មងគឺថាគេចូលអស់ហើយនៅស្ងាត់ជ្រាបមានតែគ្រូយុដើរកាត់នឹងទេហើយនាងភ័យមែនតើហ្មងថាអឺអ្នកគ្នាអើយដាក់រៀបកង់អត់ស្មើអត់អីគេទេគឺថាដាក់កង់ហើយគឺថារត់ឡើយមកអត់ខ្វល់ពីណាគេទាំងអស់ធ្វើអីនិយាយអីនិយាយទៅសំខាន់ណាញោមត្រូវតែចូលរៀនអត់តាន់ដឹងគ្រូនៅនឹងតែអត់ទេអ្នកគ្នានិយាយថានាងរត់នឹងលឿនហ្មងថាភ័យសាហាវនាងធ្វើការរត់ទៅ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 ហើយមានអ្នកមកយឺតជាងនាងក៏មានតនគ្រូតិនមកគឺថានាងសប្បាយចិត្តមែនតើហើយសប្បាយចិត្តពេលដើរបុកមិត្តភក្តិខ្លួនឯងចឹងហ្មងណាគឺតែបន្ទាប់មកទៀតគឺថានាងជីចូលកង់ចឹងហ្មងណានេះកាន់មកដល់គ្រូចូលមកអ្នកគ្នាមកហ៊ានធ្វើអីរឿងនឹងយូរហ្មងនេះពិសារឿងហ្នឹងវារៀងយូរផងហើយបន្ទាប់មកគឺថានាងប្រាប់គ្រូនាងថានាងសុំចូលទឹកទឹកនេះឈឺពោះមែនតើដឹងកាត់អើយនាងឈឺពោះហើយនាងរត់ចូលបន្ទប់ទឹកនឹងលឿនហ្មងអត់ខ្វល់អីទាំងអស់ហើយនាងចូលទឹកទឹកហើយទៅពីនាងចូលរួចគឺថាពេលនាងចូលគឺថានាងរត់ទៅក្រៅបន្ទាប់មកទៀតវាឡើងមកទៀតនាងភ្លេចគិតថាយប់មិញណានាងផឹកកូកាផឹកកូកាហើយញ៉ាំញ៉ាំបុកល្ហុងគឺថានាងឈឺចិត្តមែនតើភ្លេចថាញ៉ាំនេះរៀនហើយច្រឡំញ៉ាំបុកល្ហុងមួយកូកាបើចំថ្ងៃប្រឡងធ្វើមិនទៅយើងគឺថានាងទៅទៅដោយសារនាងទ្រាំអត់បានទេនៅសាលាយូរទេខ្លាចរីអាចស្អុយពេញបន្ទប់ថ្នាក់នាងមកយកកបោកដើម្បីទៅផ្ទះវិញដោយសារនាងឈឺពោះហើយអត់ស្រួលខ្លួនទេនាងក៏បានយកកបោកភ័ក្រមិត្តភ័ក្ដិនាងផងហ៎គឺថានឹងឯនាងយកកបោកនោះគឺនាងទៅប្រាប់គ្រូទៅថាខ្ញុំអត់សូវស្រួលខ្លួនទេលោកគ្រូខ្ញុំសុំទៅថាលោកគ្រូនោះអត់ខ្វល់ហ្មងនេះខ្ញុំភ្លេចប្រាប់ឈ្មោះទូស្រីយើងទូស្រីយើងឈ្មោះថាណែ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 អត់ខ្វល់ទេបើគ្រូអត់ចេះបារម្ភផងតែថាអ្នកគ្នាទាំងឃើញទូប្រុសទេឥឡូវមើលទូស្រីអស់ចិត្តតែយើងឃើញទូប្រុសណាអ្នកគ្នារឿងហ្នឹងគឺសំខាន់មាន3តួអ្នកគ្នាមិត្តភក្តិណែណែតួប្រុសហើយនិងតួមិត្តភក្តិតែឥឡូវអត់ទាន់ឃើញទេចាំលេសិននាងរត់ទៅបដ ாய் គឺថាអត់និយាយថារត់ slow mo មែនតែនហ្មងណាហើយតពីនាងរត់រួចគឺថារៀងយូរដែរបើថារត់យូរមែនតែនហ្មងណាអ្នកគ្នាឥឡូវគិតមកដល់ទូប្រុសគឺថាទូស្រីយើងមកដល់ទីហើយអញ្ចឹងគឺយើងប្រាប់ឈ្មោះទូប្រុសយើងទៅទូប្រុសយើងឈ្មោះវិបុលឯងទៅស្រឡាញ់គេម្នាក់ឯងដើរចូលបន្ទប់ឈឹងគេចង់ហ្មងហៅថាផ្ទះពីរនាក់ចិត្តគ្នាហើយទូស្រីឆ្នះដែរណែលោកឯងចូលមកបន្ទប់ខ្ញុំចូលមកផ្ទះខ្ញុំមកចេះប្រាប់ខ្ញុំអញ្ចឹងគេថាខ្ញុំជាអ្នកចិត្តខាងនេះខ្ញុំមិនខ្ញុំអត់ប្រាប់អីជាសិទ្ធិរបស់ខ្ញុំនិយាយថាទូស្រីយើងខឹងមែនតែនសិទ្ធស្អីផ្ទះគេប៉ុន្តែផ្ទះគេមកចេញសិទ្ធខ្លួនឯងអាទូយើងខ្លាចអាតួយើងខ្លាអឺធ្លាប់មីតួយើងវាយផងហើយវាយនឹងចូលពេទ្យចឹងហ្មងហើយខ្លាចតួយើងមិនខ្វល់ទេលេងខ្វល់លេងអីហើយនាងក៏ទៅធ្វើមកហូតដើម្បីហូបចឹងណានៅខ្ញុំច្រឡំចុចកាមេរ៉ាណាណាគ្នាបន្ទាប់ពីនេះរួចបន្ទាប់ពីនាងធ្វើម្ហូបទៀតគឺនាងមកញ៉ាំចឹងហ្មងនាងញ៉ាំតាមពេទ្យគេប្រាប់ទៅពេទ្យនាងឲ្យលេបថ្នាំពី3អស់ឲ្យហូបអីអីសិនមិនលេបថ្នាំហើយតួយើងស្រីយើងនឹងក៏រៀងគ្រាន់បន្តិចហើយនាងអុកសុកដឹងថាធ្វើអីទេអុកសុកណាស់ដឹងថាធ្វើអីទេជីអូនាងគាត់ថាអូឆ្ងាញ់យើងណាឃ្លានទៅទិញចំណីអីសិនថាទូយើងហា ថាទិញចំណីឲ្យអឺកូនកូននាងហ្នឹងគឺកូនឆ្មារបស់នាងហ្នឹងឯងតទៅពីនាងទិញរួចចេះស្លាន់ពេកមើលដើរបុកឈើហ្នឹងឯណគ្នាណែណនៅបន្ទាប់នាងរួចគឺនាងដាក់ឆ្មានាងស៊ីខ្លាចឆ្មានាងងាប់មុននាងណាគឺថានាងអត់នឹងធ្វើអីសោះហ្មងនៅផ្ទះពេលរៀនទៅវាសប្បាយមែនណាក៏នឹកឃើញថាមិត្តភក្តិនាងណាអឺថានេះគឺម៉ោងចេញទៅផ្ទះហើយអញ្ចឹងនាងក៏នឹកឃើញទៅយកមិត្តភក្តិនាងមកបាញ់និយាយលេងមួយគ្នាអញ្ចឹងណានាងចុះជិះឡានមែនតែនរត់ទៅបដៅទៅភាសាទឹកផ្ទះនាងហើយនៅតែមិត្តភក្តិនាងនៅចិត្តទៅពីនេះរត់នាងនិយាយមិត្តភក្តិនាងមកសន្ទុះមិត្តភក្តិនាងនិយាយថាណែយើងឃើញអាមួយនោះហាឈ្មោះវិបុលហ្នឹងតាមឯងរហូតតិចពីរអ្នកនឹងស្រឡាញ់គ្នាថាទោះស្រីចង់ទៅដាក់ម្ដាយដែរតែនិយាយថាអើយឯងកុំនិយាយតប៉ែពេកមកទៅផ្ទះវិញអត់ទៅផ្ទះយើង OK គឺថាទោះស្រីយើងនឹងមិត្តភក្តិទូស្រីនឹងហៅតាថារៀនសាលាបឋមមួយគ្នាឥឡូវឡើងវិទ្យាល័យឯងក៏ហ៊ានធ្វើរឿងមួយគឺថាធ្វើឲ្យវិបុលហើយហ្នឹងទូស្រីយើងនឹងស្រឡាញ់គ្នាពេលហ្នឹងទូស្រីយើងថាតតិចអីញ៉ាំមែនណាបុកឡានវិបុលនាងខឹងមែនតើក្នុងផ្ទះវិបុលម្ដាយមែននាងថាណែទុកឡានញាក់ញ៉ាញណាគឺថាវិបុលយើងដូចនិយាយគេដឹងរោលេះថាអស់គឺថាខ្ញុំមករកជីកង់នាងណាជីកង់លោកត្រូវគ្រាប់ស្អីឆាប់យកឡានលោកចេញទៅបាំងផ្លូវផ្ទះខ្ញុំគ្មានសុជីវធម៌សោះវិញគឺថាទូយើងនិយាយថាឆ្លៀងនេះគេសាហាវហ្មងណាថាទូប្រុសយើងហ្នឹងគឺថាមិនបោះបង់ការស្រឡាញ់គេម្នាក់ឯងនោះទេតិចទៀតណានឹងដឹងរឿងណាអ្នកគ្នាហើយទូស្រីយើងហ្នឹងខឹងដឹងធ្វើស្អីធ្វើស្អីទេហើយនាងដឹងធ្វើស្អីទៀតទេនាងក៏បានរត់ចូលទៅធ្វើកិច្ចការងារអង់គ្លេសនាងអស់បណ្ដោយទៅតមកទៀតទូប្រុសយើងក៏បានវិឆិតឡានគេហ្នឹងទៅផ្ទះគេវិញហើយទូស្រីមិត្តភក្តិនាងហ្នឹងក៏បានហៅទូប្រុសហើយថាអឺគឺថាទូប្រុសហ្នឹងគឺថាអត់ដាច់ចិត្តជាមួយនៅដែលខ្លួនស្រឡាញ់ម្នាក់ឯងទេគេថាហីឯងរូបរាងស្អាតប៉ុណ្ណឹងហើយមិនស្រឡាញ់យើងទៀតតែបើកទ្វារមកគឺថាឃើញទូយើងកំពុងធ្វើការងារខ្ជិលញ៉ែញ៉ែគេដើរទៅវិញទៅខ្ជិលញ៉ែញ៉ែច្រើនណាគឺថានាងគេដើរទៅហ្មងហើយមិត្តភក្តិនាងបានហៅវិទូយើងថាទូយើងឆ្ងល់មិនទេពីហៅយើងទៅអីពេលទៅដល់អេដើរបុកទ្វារទៀតណាឆ្ងល់មែនតើតើមិនធ្វើគេទៅរួចសោះមកហៅអីណាហើយតមកទៀតមិត្តភក្តិនាងថានោះគេហៅនាងណែលោកឯងហៅខ្ញុំទៅអីខ្ញុំស្រឡាញ់នាងគេថាពីរនាក់នឹងអៀនគ្នាមែនតើតែបានដូចជា។